ឃើញថាការងារជួសជុលបុកមកខ្លាំងបាទកើនឡើងច្រើនណាបងប្អូនហើយជាការឆ្លើយតបយើងរៀបនឹងផ្លាស់ប្ដូរទីតាំងថ្មីឆាប់ៗនេះបាទសេវាកម្មទីកន្លែងបាទធំទូលាយជាងមុនហើយដូចបងប្អូនឃើញក្នុងវីដេអូនេះចឹងបាទការងារជួសជុលមកច្រើនបាទសុទ្ធតែស៊េរីខ្ពស់ខ្ពស់នេះគឺ iPhone 15 Pro Max បាទផ្លាស់ប្ដូរអេក្រង់ស៊ីនហើយ Samsung Fold 3បាទផ្លាស់ប្ដូរអេក្រង់ស៊ីនអេក្រង់តូចបាទផ្នែកខាងមុខហើយបន្ទាប់ទៀតនេះមកទាំងព្រឹកបាទ3ដើមជាប់គ្នា11 Pro Max បញ្ហាបែកកញ្ចក់ touch បាទបែកខ្លាំងហើយ11ធម្មតាផ្លាស់ប្ដូរអេក្រង់បាទយកអេក្រង់ GX ណាតែយកជាប្រភេទលេខ1បាទ color ស្អាតនេះ XS Max បាទបញ្ហាឆ្លងខូចលើផ្នែកម៉ាស៊ីនបាទគឺឆេះលុតហ្នឹងហើយហើយបញ្ហាខូចអេក្រង់ iPhone 12 Pro Max បាទបែក lens មួយគ្រាប់ដែរបាទ lens ខាងក្រោយណាចឹងផ្លាស់ប្ដូរទោះបីអេក្រង់ copy មែនតែយើងធានាបាទរហូតដល់មួយខែពេញ13 Pro Max ចេញសបាទចេញសមធ្យមងំបែកខ្នងទៀតអតិជនគាត់យកមកជួសជុលបាទអាចជួយបានបាទនេះយើងបាញ់បាទបាញ់ជាមួយ laser ហ្នឹងហើយអឺ12 Pro បាទ12 Pro Max ហ្នឹងហើយបញ្ហាខូចតួបាទខូចអេក្រង់បាទប៉ោងថ្មបាទអាចជួយបានណាហើយនេះក៏ប៉ោងថ្មដូចគ្នាបងប្អូន11 Pro Max បាទបែកខ្នងផងដែរហ្នឹងហើយបញ្ហាបាទពណ៌មលុតអឺ Note 10 Plus បាទបញ្ហាបែកខ្នងក្រោយហើយខូចអេក្រង់យើងមានជាប្រភេទអេក្រង់ OLED បាទបងប្អូនផ្លាស់ប្ដូរគឺបានតម្លៃធូរបាទ touch smooth color ស្អាតដូចក្នុងរូបចឹងអឺវ៉ាន់ខេតក៏មានហ្នឹងហើយរាល់ថ្ងៃហ្នឹងហើយហើយដូចម្ដងនេះចឹងគឺបាទរៀងធ្ងន់ដែរបាទ iPhone ដូចជា12 Pro តូចបាទឡើងខ្ទេចអញ្ចឹងយើងមកយកតែម្ដងម្ដងនេះអាចជួយបានណាហើយបញ្ហាស្ទើរថ្មយកមកផ្លាស់ប្ដូរថ្មលើអំពែ iPhone 11 Pro Max សម្រាប់ Samsung គឺបញ្ហាខូចអេក្រង់បាទខូចខ្នងហ្នឹងហើយហើយ X បាទធ្លាប់ឡើងស៊េរីយកមកឡើងម្ដងទៀត XS Max បាទធ្លាប់ឡើងស៊េរីបាទតែខូចច្រើនបាទឆ្លងបាទពណ៌មលុតបាទឆ្លងគូសាខូច sensor បាទនេះក៏ឡើងស៊េរីដែរ។